ប្រទេសអាល្លឺម៉ង់ផ្ដល់សិទ្ធិឲ្យអ៊ុយក្រែនប្រើប្រាស់មីស៊ីលប៉ាត្រីយ៉ូតជំនួយរបស់អាល្លឺម៉ង់នេះបាញ់យន្តហោះចម្បាំងរបស់រុស្ស៊ីទោះនៅលើលំហអាកាសនៃប្រទេសរុស្ស៊ីក៏ដោយនោះនៅទីបំផុតរដ្ឋាភិបាលអាល្លឺម៉ង់បានបើកភ្លើងឃីវទលំទលាយកាន់តែខ្លាំងទៅដល់កងទ័ពអ៊ុយក្រែនឲ្យប្រើប្រាស់សិទ្ធិការពារខ្លួនរត់ដល់បើកសិទ្ធិឲ្យកងទ័ពអ៊ុយក្រែនបាញ់ទម្លាក់យន្តហោះចម្បាំងរបស់រុស្ស៊ីបើទោះជាយន្តហោះរបស់រុស្ស៊ីនោះវាស្ថិតនៅលើលំហអាកាសរបស់រុស្ស៊ីក៏ដោយនោះមានបញ្ជាការកងទ័ពអាល្លឺម៉ង់ឧត្តមសេនីយ៍ Christian Froditz បានអះអាងថាលក្ខខណ្ឌនៃសង្គ្រាមមិនអាចរឹតបន្តឹងបានឡើយព្រោះច្បាប់សង្គ្រាមបើគេឈ្លានពានគឺត្រូវតែឆ្លើយតបចំពោះការឈ្លានពានរបស់ប្រទេសនោះឧត្តមសេនីយ៍រូបនេះបានបញ្ជាក់ថាលទ្ធភាពរបស់អ៊ុយក្រែននៅពេលនេះអាចមានហើយនៅការប្រើប្រាស់អាវុធទាំងឡាយរបស់ពួកបច្ចាំប្រទេសដែលរាប់ទាំងអាវុធរបស់អាល្លឺម៉ង់ផងដែរវាយប្រហារចូលទៅខាងក្នុងនៃទឹកដីរុស្ស៊ីហើយថាមិនថាឡើយអាវុធធម្មតានោះទីសូម្បីតែមីស៊ីលប៉ាត្រីយ៉ូតក៏អាចបាញ់ទម្លាក់យន្តហោះរបស់រុស្ស៊ីបានដែរបើទោះជាយន្តហោះនោះវាហោះនៅលើលំហអាកាសនៃប្រទេសរុស្ស៊ីក៏ដោយនោះមេតបអាល្លឺម៉ង់រូបនេះបានបញ្ជាក់ថាការពិតវាមិនមែនរលោភច្បាប់សង្គ្រាមអ្វីនោះទីវាជាសិទ្ធិការពារខ្លួនព្រោះថាភាគីណាក៏ដោយឲ្យតែមានលទ្ធភាពនិងសមត្ថភាពគឺអាចកាប់ទិចភាគីម្ខាងទៀតលើកលែងតែអាវុធមួយយ៉ាងដែលត្រូវហាមឃាត់ដោយច្បាប់អន្តរជាតិប៉ុណ្ណោះថ្លែងក្នុងបទសម្ភាសន៍មួយជាមួយនឹងបណ្ដាញសារព័ត៌មាន AOD អដាមសនីអាល្លឺម៉ង់រូបនេះបានបង្ហាត់ថាសក្តានុពលនៃប្រព័ន្ធការពារដែនអាកាសប៉ាត្រីយ៉ូតជំនួយរបស់អាល្លឺម៉ង់ទៅឲ្យអ៊ុយក្រែនហើយអ៊ុយក្រែនឥឡូវនេះបើតាមដំណឹងមកថាបានអស់ប្រព័ន្ធមីស៊ីប៉ាត្រីយ៉ូតនេះទៅដាក់ពង្រាយនៅក្នុងតំបន់មួយនៃតំបន់ខាគីវភាគខាងជើងប្រទេសវាក្បែរនឹងព្រំដែននៃប្រទេសរុស្ស៊ីទៅហើយនេះលោកថាប្រព័ន្ធមីស៊ីលនេះវាមិនត្រឹមតែបាញ់ទម្លាក់គ្រាប់មីស៊ីលទីគឺវាងាយបាញ់ទម្លាក់យន្តហោះចម្បាំងទៀតផងឲ្យតែវាចូលដែនរ៉ាដារបស់វានោះលោកលើកទឹកចិត្តឲ្យអ៊ុយក្រែនបាញ់ប្រហារយន្តហោះចម្បាំងរបស់រុស្ស៊ីបើទោះជានៅលំហអាកាសនៃប្រទេសរុស្ស៊ីក៏ដោយនេះព្រោះថាចង់មិនចង់យន្តហោះចម្បាំងនោះវានឹងហោះបើកការវាយប្រហារមកលើទឹកដីនៃប្រទេសអ៊ុយក្រែនហើយដូច្នេះគេត្រូវបាញ់ទម្លាក់វាឲ្យបានជាមុនជាមួយគ្រានេះបណ្ដាញសារព័ត៌មានអាល្លឺម៉ង់នេះបានបញ្ជាក់ថាកំភ្លើងធំរបស់អាល្លឺម៉ង់ដែលផ្ដល់ទៅឲ្យអ៊ុយក្រែនក៏មានសិទ្ធិក្នុងការបាញ់ចូលទៅខាងក្នុងនៃទឹកដីរុស្ស៊ីផងដែរព្រោះថាអ្វីក៏ដោយក៏អាចឆ្លើយតបផងដែរបើអ៊ុយក្រែនជាជនរងគ្រោះនៃសង្គ្រាមឈ្លានពានរបស់រុស្ស៊ីទៅហើយនេះការថ្លែងបញ្ជាក់របស់មេតបអាល្លឺម៉ង់រូបនេះក៏ធ្វើឡើងនៅពេលដែរអធិការបដីអាល្លឺម៉ង់ Holland School បានអនុញ្ញាតជាទូទៅក្នុងឋានៈជាមេរងនាំអាល្លឺម៉ង់បើកសិទ្ធិឲ្យអ៊ុយក្រែនប្រើប្រាស់អាវុធរបស់អាល្លឺម៉ង់បាញ់ប្រហារចូលទៅខាងក្នុងនៃទឹកដីរុស្ស៊ីជាពិសេសគឺនៅតំបន់ខាគីវភាគខាងជើងប្រទេសដែលរុស្ស៊ីកំពុងបង្កើនការវាយយកទីក្រុងដ៏ធំទី2របស់អ៊ុយក្រែននេះអធិការបដីអាល្លឺម៉ង់យល់ព្រមបើកភ្លើងឃីវឲ្យអ៊ុយក្រែនប្រើប្រាស់អាវុធរបស់អាល្លឺម៉ង់បាញ់ចូលខាងក្នុងនៃទឹកដីរុស្ស៊ីនេះក៏កើតឡើងទន្ទឹមពេលដែរសហរដ្ឋអាមេរិកក៏បានបើកភ្លើងឃីវឲ្យទ័ពអ៊ុយក្រែនប្រើប្រាស់អាវុធរបស់អាមេរិកបាញ់ចូលទៅខាងក្នុងទឹកដីរុស្ស៊ីផងដែរទន្ទឹមនឹងនេះអ៊ុយក្រែនមានសិទ្ធិផងទៀតបើលទ្ធភាពផ្ដល់ឲ្យនោះគឺអ៊ុយក្រែនអាចរុលចូលខាងក្នុងទឹកដីរុស្ស៊ីបានផងដែរបើត្រូវដេញទ័ពរុស្ស៊ីឲ្យចាក់ចេញពីដែនដីអ៊ុយក្រែននេះមកដល់ពេលនេះក្រុមប្រចាំប្រទេសកាន់តែមានចំនួនច្រើនហើយបើកភ្លើងឃីវឲ្យអ៊ុយក្រែនប្រើប្រាស់អាវុធរបស់ពួកគេវាយប្រហារចូលទៅខាងក្នុងនៃទឹកដីរុស្ស៊ីប្រទេសអង់គ្លេសមុនគេទាំងអស់ដែលបើកភ្លើងឃីវឲ្យអ៊ុយក្រែនប្រើអាវុធរបស់អង់គ្លេសបាញ់ចូលខាងក្នុងនៃទឹកដីរុស្ស៊ីបើទោះជាអាវុធប្រភេទណាក៏ដោយរបស់អង់គ្លេសគឺអ៊ុយក្រែនត្រូវតែមានសិទ្ធិនិយមឆ្លើយតបនឹងច្បាប់សង្គ្រាមអន្តរជាតិទៀតផងលោកដាវីតកាមេរូនរដ្ឋមន្ត្រីការបរទេសរបស់អង់គ្លេសដែលបានធ្វើដំណើរទៅកាន់ទីក្រុងគីវកាលពីប្រមាណសប្តាហ៍នេះថ្លែងប្រាប់លោកប្រធានាធិបតីអ៊ុយក្រែនវ៉ូឡូឌីមៀរស្លេនស្គីថាវាគ្មានសិទ្ធិឯណាហាមឃាត់ជនរងគ្រោះមិនអាចរើបម្រាស់សេរីភាពរបស់ខ្លួនបាននោះទីបើសេរីភាពរបស់ខ្លួនត្រូវបានគេគាបចង្កត់ជាជាន់ហើយនោះគឺត្រូវតែឆ្លើយតបនៅអ្វីដែលហៅថាសិទ្ធិការពារខ្លួនភ្លាមៗបន្ទាប់ពីអង់គ្លេសបារាំងក៏យល់ព្រមឲ្យអាល្លឺម៉ង់ប្រើប្រាស់អាវុធរបស់បារាំងបាញ់ចូលទៅខាងក្នុងទឹកដីរុស្ស៊ីឲ្យតែមានឱកាសក្នុងការប្រើប្រាស់អាវុធទាំង
នោះប្រទេសស៊ុយអែតក៏បានប្រកាសឲ្យសិទ្ធិទៅអ៊ុយក្រែនដូចគ្នានេះផងដែរប្រទេសជាច្រើនទៀតជាពិសេសគឺប្រទេសនៅអឺរ៉ុបខាងកើតដែលផ្ដល់អាវុធទៅឲ្យអ៊ុយក្រែនសិតតែផ្ដល់ភ្លើងខៀវឲ្យអ៊ុយក្រែនបើកការវាយប្រហារដោយអាវុធរបស់ពួកបច្ចាំប្រទេសនឹង NATO លើទឹកដីនៃប្រទេសរុស្ស៊ីអគ្គលេខាធិការយោធា NATO Jens Stoltenberg ទទូចឲ្យទទូចទៀតថាបើមិនផ្ដល់សិទ្ធិឲ្យអ៊ុយក្រែនវាយប្រហារចូលខាងក្នុងទឹកដីរុស្ស៊ីវាមានតែឲ្យជន់រងគ្រោះទៅរើគេជន់កតែប៉ុណ្ណោះលោកទទូចថាវាដល់ពេលហើយដែរប្រទេសទាំងអស់ផ្ដល់អាវុធទៅឲ្យអ៊ុយក្រែនត្រូវតែបើកផ្លូវឲ្យអ៊ុយក្រែនប្រសិទ្ធការពារខ្លួនលោក Jens Stoltenberg ថ្លែងថាវាគ្មានខុសច្បាប់សង្គ្រាមនោះទេអ្វីដែលអ៊ុយក្រែនអាចធ្វើបានគឺធ្វើដើម្បីការពារទឹកដីរបស់ខ្លួនការពារអាយុជីវិតរបស់ប្រជាជនរបស់ខ្លួនលោក Jens Stoltenberg ថ្លែងថារុស្ស៊ីបើកការវាយប្រហារដោយបាញ់គ្រាប់មីស៊ីលស្រូចចូលខាងក្នុងនៃទឹកដីអ៊ុយក្រែនរាប់រយគ្រាប់ក្នុងមួយថ្ងៃមួយថ្ងៃរុស្ស៊ីមិនដែលគិតថាតើបាញ់ប្រហារបាញ់ចំគោលដៅនៃជនស៊ីវិលក៏រុស្ស៊ីបាញ់ផងដែរមន្ទីរពេទ្យសាលារៀនក៏គ្រាប់មីស៊ីលបាញ់ត្រូវផងដែររឿងអីដែលអ៊ុយក្រែនមិនមានសិទ្ធិការពារខ្លួនយ៉ាងណាទីក្រុងមូស្គូឯនោះវិញប្រតិកម្មយ៉ាងខ្លាំងថាប្រទេសដែលផ្ដល់សិទ្ធិឲ្យអ៊ុយក្រែនប្រើប្រាស់អាវុធរបស់បច្ចាំប្រទេសរបស់ NATO បាញ់ប្រហារមកលើទឹកដីរបស់រុស្ស៊ីនេះវាស្មើនឹងក្រុមប្រទេសនោះជាប់ពាក់ព័ន្ធផ្ទាល់សង្គ្រាមរុស្ស៊ីនិងអ៊ុយក្រែនហើយហើយចង់មិនចង់វាជាសង្គ្រាមមួយដែលពួកគេធ្វើសង្គ្រាមខ្ចីដៃនៅលើទឹកដីអ៊ុយក្រែនវាយប្រហាររុស្ស៊ីប្រទេសនៃទឹកដីរុស្ស៊ីវ្លាឌីមៀរពូទីនប្រតិកម្មថាតើពួក NATO ចង់បញ្ឆេះសង្គ្រាមជាមួយនឹងរុស្ស៊ីដោយសង្គ្រាមប្រភេទណាលោកពូទីនព្រមមានថាអ្វីក៏ដោយក៏រុស្ស៊ីអាចធ្វើបានដែរសូម្បីតែសង្គ្រាមនុយក្លេអ៊ែរក៏រុស្ស៊ីអាចវាយប្រហារទៅលើគោលដៅជាច្រើនបើចាំបាច់នោះមានន័យថាបើសន្តិសុខរបស់រុស្ស៊ីរងការគំរាមកំហែងនោះគឺរុស្ស៊ីមិនអត់អោនបានដាច់ខាតឥឡូវនេះវានៅសល់ពេលដែរប្រទេសរបស់ពួកបច្ចាំប្រទេសនេះបញ្ជូនទ័ពរបស់ពួកគេចូលទៅទឹកដីអ៊ុយក្រែនតែប៉ុណ្ណោះប្រទេសបារាំងប្រកាសថាឆាប់ៗនេះនឹងបញ្ជូនទ័ពបើទោះជាទ័ពជាគ្រូបង្វឹកក៏ដោយក៏ត្រូវបញ្ជូនទៅអ៊ុយក្រែនប្រទេសលីទុយានីអេស្តូនីសិតតែរៀបចំបញ្ជូនទ័ពចូលទៅអ៊ុយក្រែនប៉ុន្តែលោកវ្លាឌីមៀរពូទីនបានថ្លែងថានៅលើទឹកដីអ៊ុយក្រែនឆាប់ៗនេះនឹងមានទ័ព NATO ដោយជាពំរុចនោះទីក្រុមស្លាកថាមកវឹកវើកងទ័ពអ៊ុយក្រែនតាមពិតវាជាកងទ័ពរបស់ពួកបច្ចាំប្រទេសនិងកងទ័ព NATO លោកពូទីនបានព្រមមានថាអាវុធរបស់រុស្ស៊ីទំនើបទាំងអស់ត្រូវអស់ចេញពីឃ្លាំងដើម្បីកំទេចទ័ពពួកបរទេសទាំងអស់នោះដែលចាត់ទុកថាវាដល់ដំណាក់ការដែលរុស្ស៊ីត្រូវឆ្លើយតបចំពោះពួកបច្ចាំប្រទេសហើយនៅពេលនោះប្រព័ន្ធទៅនឹងសង្គ្រាមនៅក្នុងតំបន់កាហ្សានេះវិញគឺបណ្ដាមេដឹកនាំនៃក្រុមប្រទេស G7 បានបង្ហាញការគាំទ្រយ៉ាងពេញទំហឹងចំពោះកិច្ចព្រមព្រៀងបាត់ឈប់បាញ់ក៏ដូចជាការប្រកល់នៅចំណាប់ខ្មាំងនៅក្នុងសង្គ្រាមនៃតំបន់កាហ្សាហើយមិនតែប៉ុណ្ណោះបណ្ដាមេដឹកនាំនៃក្រុមប្រទេស G7 ក៏បានជំរុញឲ្យលោកជូបៃដិនអំពាវនាវទៅកាន់ក្រុមហាម៉ាស់ឲ្យទទួលយកបាត់ឈប់បាញ់នេះផងដែរនេះបើតាមការចេញផ្សាយពីទីភ្នាក់ងារសារព័ត៌មាន Reuters បណ្ដាមេដឹកនាំនៃក្រុមប្រទេស G7 បានសម្ដែងការគាំទ្រយ៉ាងពេញទំហឹងហើយថានឹងនៅពីក្រោយកិច្ចព្រមព្រៀងឈប់បាញ់និងការដោះលែងចំណាប់ខ្មាំងក្នុងសង្គ្រាមកាហ្សាដែលប្រកាសដោយប្រធានាធិបតីអាមេរិកលោកជូបៃដិនជាមួយការអំពាវនាវឲ្យក្រុមហាម៉ាស់ទទួលយកបាត់ឈប់បាញ់នេះបើយោងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃអង្គារទី4ខែមិថុនាឆ្នាំ2024បាទតាមសេចក្តីថ្លែងការណ៍កាលពីថ្ងៃច័ន្ទកិច្ចព្រមព្រៀងនោះនឹងនាំទៅរកបាត់ឈប់បាញ់បន្តមួយសម្រាប់តំបន់កាហ្សាក៏ដោះលែងចំណាត់ខ្មាំងនៅសេសសល់ការបង្កើនលំហូរចំណីមនុស្សធម៌ចូលក្នុងតំបន់និងការបញ្ចប់វិបត្តិយូរអង្វែងផ្អែកលើផលប្រយោជន៍សន្តិសុខអ៊ីស្រាអែលនិងសុវត្ថិភាពជនស៊ីវិល G7 ដែលមានអ៊ីតាលីជាប្រធានបដូវិនក្នុងឆ្នាំនេះបានគូសបញ្ជាក់ឡើងវិញនូវការគ្រប់គ្រងសម្រាប់ផែនការនេះថាវាជាមីគីរកួយទុកចិត្តឈ្មោះទៅរកសន្តិភាពឈានទៅរកដំណោះស្រាយរដ្ឋពីរគូបញ្ជាក់ថាផែនការកាពីសប្តាហ៍មុនដែលលោកបៃដិនពិពណ៌នាថាជាសំណើបទឈប់បាញ់របស់អ៊ីស្រាអែលគឺចែកចេញជា3ដំណាក់កាលហើយទទួលបានប្រតិកម្មជាវិជ្ជមានពីក្រុមហាម៉ាស់